សូមបញ្ជើញតាមតាមដានទេសនានៅព័ត៌មានជាតិសាកលវិទ្យាល័យអាមេរិកកាំងភ្នំពេញប្រកាសពិធីប្រកូលសញ្ញាបត្របញ្ចប់ការសិក្សាលើជោគជ័យចំនួន3ជំនាន់ថ្លែងក្នុងពិធីប្រកូលសញ្ញាបត្របញ្ចប់ការសិក្សាសម្រាប់និស្សិតទាំង3ជំនាន់ដែលរួមទាំងឆ្នាំសិក្សា2020 2021និង2022លោកលឹមណារ៉ិតប្រធានអគ្គនាយក AUPP ក្រុមបានមានប្រសាសន៍ថា ការប្រពៃពិធីប្រកោសញ្ញាប័ត្របញ្ចប់ការសិក្សានិភេនេះគឺជាការប្រពៃពិធីជាលើកដំបូងបង្អស់របស់សាកលវិទ្យាល័យក្រោយការរាតត្បាតនៃជំងឺកូវីដ19អស់រយៈពេល2ឆ្នាំកន្លងមកនេះក្នុងកម្មវិធីនេះក៏មានការចូលរួមប្រមាណ500អ្នក នៅក្នុងនោះមាននិស្សិតដែលបានបញ្ចប់ការសិក្សាចំនួន265នាក់ដែលបានទទួលសញ្ញាបត្រឬមុខជំនាញផ្សេងផ្សេងដូចជាផ្នែកកិច្ចការសកលផ្នែកគ្រប់គ្រងបច្ចេកវិទ្យាពលរដ្ឋផ្នែកច្បាប់ផ្នែកធុរកិច្ចផ្នែកបច្ចេកវិទ្យាពលរដ្ឋនិងទូរគមនាគមន៍ផ្នែកទេសចរនិងបដិសន្តារកិច្ចផ្នែកសំណងស៊ីវិលនិងផ្នែកស្ថាបត្យកម្មផងដែរទន្ទឹមនឹងនេះ AUPP ក៏មានសិកដីសំមនោររីករាយយ៉ាងខ្លាំងដែលមាននិស្សិតបញ្ចប់ការសិក្សាថ្នាក់អនុបណ្ឌិតផ្នែករដ្ឋបាលធុរកិច្ចដំងងបង្អអស់ចំនួន1រូប លោកលឹមដារារិទ្ធបានមានប្រសាសន៍បន្ថែមថារយៈពេល9ឆ្នាំបន្តនៃការបង្កើតនៅសកលវិទ្យាល័យ AUPP សកលវិទ្យាល័យមួយនេះសម្រេចបាននៅសមត្ថផលជាច្រើនក៏ដូចជាបានអប់រំបណ្ដមមារទុនធានមនុស្សដែលមានសមត្ថភាពជាច្រើនគ្រប់ដើម្បីជាសសរទ្រងសម្រាប់ប្រតិជាតិនាពេលអនាគត ជាមួយនឹងគោលបំណងនៃចាក់ខុសបិស័យដាវែនឆ្ងាយគណៈគ្រប់គ្រងនៃសាកលវិទ្យាល័យអាមេរិកកាំងភ្នំពេញជឿជាក់យ៉ាងមុតមមថានិស្សិតដែលបានបញ្ចប់ការសិក្សាទាំងអស់នឹងប្រើប្រាស់ជំនេះដឹងនិងចំណេះដានដែលទទួលបាននៅក្នុងការអភិវឌ្ឍប្រទេសជាតិនិងបំពេញនូវចំណុចខ្វះខាតទាំងឡាយនៅក្នុងកម្លាំងពលកម្មនៅក្នុងប្រទេសកម្ពុជានាពេលបច្ចុប្បន្ន ឯកឧត្តមបណ្ឌិតជាបណ្ឌិតរដ្ឋមន្ត្រីក្រសួងព្រៃឈើនិងទូរគមនាគមន៍បានមានប្រសាសន៍ថាការទទួលបានការអប់រំល្អប្រសើរជាកត្តាកੁੰិលកំណត់ភាពជោគជ័យមិនត្រឹមតែសម្រាប់បុគ្គលម្នាក់ម្នាក់ប៉ុណ្ណោះទេតែក៏សម្រាប់សហគមន៍និងប្រជាជាតិទាំងមូលផងដែរតាមរយៈបទពិសារផ្ទាល់ខ្លួនឯកឧត្តមដឹងយ៉ាងច្បាស់ថាការខិតខំប្រឹងប្រែងរួមសមជាមួយនឹងឱកាសទទួលបាននៃការអប់រំដែលមានគុណភាពខ្ពស់អាចនាំមកនូវភាពជោគជ័យដល់ត្រចះត្រចង់ដល់បុគ្គលម្នាក់ម្នាក់ អាចារ្យដំចង់ឃើញកូនខ្មែរចំនួនក្រៅៗមានឱកាសដូចដែលអាចារ្យដំទទួលបាននៅក្នុងទស្សវត្សឆ្នាំ90នោះគឺឱកាសទទួលបានការអប់រំមានគុណភាពខ្ពស់ឱកាសកសាងទំនៀមតម្លងជាអន្តរជាតិជាមួយមិត្តបរទេសព្រមទាំងឱកាសចាប់យកបម្រឹមផ្សេងផ្សេងតាមរយៈការសិក្សាលុតដំកិច្ចការក្រៅម៉ោងសិក្សានិងការងារជាក្រមដើម្បីបំដោះកំណត់ជាអ្នកដឹកនាំអាចារ្យដំសំណពរឲ្យក្មួយៗជានិស្សិតបានបញ្ចប់ការសិក្សាលើជោគជ័យបន្តកឹតគូពីគោលដៅក្នុងជីវិតនិងបន្តប្រឹងប្រែងដើម្បីសម្រេចបានគោលដៅទាំងនោះ ពេលជុំនៅឧបសគ្គឬក៏បរាជ័យមួយគ្រាសូមក្មួយក្មួយកម្រៀតថយនិងកំអស់សង្ឃឹមពីព្រោះពេលខ្លះបរាជ័យឬឧបសគ្គជាពេលវេលាដែលផ្ដល់ឱកាសដល់យើងបានរៀនសូត្រហើយក៏អាចបើកឱកាសថ្មីថ្មីឲ្យយើងផងដែរអាយដំបានមានប្រសាសថាជីវិតតម្រូវឲ្យមានការតស៊ូការបត់បែនតាមស្ថានការនិងការប្រើបញ្ញាញាញដោះស្រាយបញ្ហាចំពោះមុខមិនថាថិតនៅក្នុងកលតិសៈណាននោះទេសូមក្មួយក្មួយទាំងអស់កុំបោះបង់ចោលក្តីស희ໄមីដែលខ្លួនយល់ឃើញថាត្រឹមត្រូវឲ្យសោះ ស so like ូមជម្រាបថាសាកលវិទ្យាល័យ AUPP ផ្ដល់ជំនាញសិក្សាចំនួន6រួមមានជំនាញផ្នែកកិច្ចការសកលផ្នែកគ្រប់គ្រងបច្ចេកវិទ្យាពលរដ្ឋផ្នែកច្បាប់ផ្នែកធុរកិច្ចផ្នែកបច្ចេកវិទ្យាពលរដ្ឋនិងទូរគមនាគមន៍ក៏ដូចជាផ្នែកគ្រប់គ្រងទេសចរនិងបដិសន្តារកិច្ចផងដែរ